មន្ទីរទេសចរខេត្តស្ទឹងត្រែងនិងខេត្តក្រចេះសហការជាមួយអង្គការដៃគូដើម្បីក្នុងការបង្កលទ្ធភាពឲ្យវិស័យឯកជនរៀបចំតំបន់អេកូទេសចរធម្មជាតិតាមដងទន្លេមេគង្គលើដើម្បីធ្វើជាខ្សែចង្វាក់ក្នុងដំណើរកំសាន្តរបស់ភ្ញៀវទេសចរនៅរដូវប្រាំងនេះសូមស្ដាប់អ្នកយកព័ត៌មានយើងប្រចាំខេត្តស្ទឹងត្រែងធ្វើសេចក្តីរាយការណ៍បន្ថែមលោកអ៊ុនប៉ៅសឿនប្រធានមន្ត្រីទេសចរខេត្តបានបញ្ជាក់ថាការគ្រប់គ្រងសហគមន៍អេកូទេសចរនៅតាមបណ្ដោយទន្លេមេគង្គលើប្រកបដោយនិរន្តរភាពនេះជាការរួមចំណែកក្នុងការលើកស្ទួយវិស័យទេសចរដើម្បីបង្កើតរមណីយដ្ឋានអេកូទេសចរស្របតាមគោលការណ៍ណែនាំរបស់ក្រសួងទេសចរគឺការអភិវឌ្ឍឲ្យដើរទន្ទឹមគ្នានឹងការអភិរក្សលោកបន្ថែមថានៅពេលបង្កើតបានតំបន់អេកូទេសចរនៅតាមដងទន្លេមេគង្គយើងអាចការពារបាននៅធនធានជីវៈចម្រុះហើយប្រជាពលរដ្ឋនៅតាមតំបន់នីមួយៗមានលទ្ធភាពអាចរកប្រាក់ចំណូលបានដោយប្រយោលពីការលក់ដូរចំណីអាហារជូនភ្ញៀវទេសចរនៅពេលដែលយើងមាននៅផែនការច្បាស់លាស់អញ្ចឹងយើងធ្វើទៅតាមផែនការតាមជំហានតាមឆ្នាំអញ្ចឹងសហគមន៍យើងវានឹងមានការប្រែប្រួលរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំបាទហើយកិច្ចការងារនេះវាចាំបាច់ណាស់ការចូលរួមទាំងអស់គ្នាអង្គការដៃគូបាទគាត់មានសមត្ថភាពគាត់ស្វាស្វែងរកជំនួយបាទប៉ុន្តែកិច្ចការរបស់នេះក៏ត្រូវការធ្វើការជាមួយនឹងមន្ត្រីជំនាញដែលយើងធ្វើការគ្រប់គ្រងខេត្តមួយទាំងមូលនឹងដែរបាទត្រូវធ្វើកិច្ចការងារជាមួយគ្នាហើយបានយើងគ្រប់គ្រងទៅជួយដល់សហគមន៍បាទអញ្ចឹងគឺទាមទារចាំបាច់ត្រូវការគ្រប់គ្រងពីជំនាញមន្ត្រីទីសុខាយើងនេះផងដែរបាទលោកច័ន្ទសុគន្ធីប្រធានមន្ត្រីទេសចរខេត្តក្រចេះបានគ្រប់គ្រងគោលការណ៍ដ៏ចម្បងនេះព្រោះនៅតាមដងទន្លេមេគង្គខេត្តក្រចេះក៏មានតំបន់កោះសម្បូរទៅដោយធនធានជីវៈចម្រុះប្រកបដោយសក្តានុពលទេសចរផងដែរលោកថាខេត្តក្រចេះបានរៀបចំតំបន់អេកូទេសចរកោះផ្ដៅរួចហើយសម្រាប់ទាក់ទាញភ្ញៀវឲ្យមកលេងកំសាន្តនៅរដូវប្រាំងហើយកំពុងបន្តទៅតំបន់ផ្សេងៗទៀតនៅតាមបណ្ដាកោះនៅក្នុងស្រុកសម្បូរលោកដួងលៀនមេឃុំកោះស្នែងស្រុកបរិយអូស្វាយសែនជ័យបានសម្ដែងការគ្រប់គ្រងចំពោះគម្រោងអភិវឌ្ឍតំបន់អេកូទេសចរធម្មជាតិព្រោះពេលបង្កើតហើយយើងបាននាំគ្នាថែរក្សាសម្បត្តិធម្មជាតិដែលយើងមានឲ្យស្ថិតនៅគង់វង្សហើយប្រជាពលរដ្ឋយើងអាចរកប្រាក់ចំណូលបាននៅក្នុងស្រុកដោយមិនបាច់នាំគ្នាចាក់ចេញទៅរកស៊ីឈ្នួលលក់កម្លាំងពលកម្មសូមបញ្ជាក់ថានេះជាផែនការចម្បងសម្រាប់អនុវត្តក្នុងរដូវប្រាំងនេះដើម្បីធ្វើឲ្យតំបន់ទន្លេមេគង្គលើប្រែក្លាយទៅជាទីចាប់អារម្មណ៍របស់ភ្ញៀវទេសចរហើយមន្ត្រីទេសចរបង្កលទ្ធភាពទៅដល់ផ្នែកឯកជនឲ្យបង្កើតរមណីយដ្ឋានអេកូទេសចរធម្មជាតិនៅតាមទីជនបទស្របទៅដោយស្តង់ដាររបស់ក្រសួងទេសចរដែលបានដាក់ចេញដោយកសាងឲ្យមានផ្ទះស្នាក់នៅអាហារដ្ឋានបែបធម្មជាតិនៅតាមដងទន្លេមេគង្គលើខេត្តក្រចេះនិងខេត្តស្ទឹងត្រែង